នេះយើងមកមើលពីវិធីធ្វើទឹកគ្រឿងងាយស្រួលធ្វើហើយឆ្ងាញ់ចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗយើងសោះត្រីយើងសិនឲ្យវាបាត់ឆ្អាបដាក់ចូលទៅក្នុងទឹកយើងស្ងោរវាឆ្អិនសិនដាក់អំបិលមកស្វាកាហ្វេចេងស្វាកាហ្វេទឹកពុះហើយយើងបង់អំបិលមកស្វាចូលហើយចាំយើងដាក់វាសបន្លែយើងសសិនដាក់អំបិលដើម្បីឲ្យបន្លែរបស់យើងនៅខៀវស្រស់ស្អាតលើកវាឡើងត្រាំជាមួយនឹងទឹកត្រជាក់បានបន្លែយើងខៀវល្អហើយស្រួយល្អជាសំហើយខ្ញុំស្ងោរវាឆ្អិនហើយយើងបេះឆ្អឹងវាយើងយកទៅសាច់ដើម្បីយកទៅបុកធ្វើទឹកគ្រឿងរបស់យើងហើយយើងយកវាមកបុកសិនអានេះស្រេចដីខ្ញុំបុកវាឲ្យម៉ន់អស់ហើយបុកខ្ទឹមសនិងម្ទេសយើងឲ្យម៉ត់សិនស្ករសខ្ញុំដាក់3ស្វាបាយកន្លះបុកវាម៉ត់គ្នាវាខូចឆ្មា5គ្រាប់អានោះយើងអាចដាក់តាមចំណង់ចំណូលចិត្តរបស់យើងអានេះទឹកដែលយើងស្ងោរត្រីរបស់យើងនឹងយើងដាក់មកកាត់ទៅមកយើងដាក់យើងចូលទឹកត្រីកន្លះស្លាបបាយចូលកូរវាឲ្យចូលគ្នាបន្ទាប់មកយើងបង់សណ្តែកដីរបស់យើងចូលដាក់ជីយើងចូលទៅអានេះត្រូវដាក់ជីអាណាទៀតតែខ្ញុំអត់មានជីអាណាចង់យកបានដាក់ជីអាណាទឹកគ្រឿងរបស់យើងបានរួចរាល់ហើយតែឆ្ងាញ់ហ្មងអរគុណចំពោះការទស្សនា